បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាទីគោរពទីស្រឡាញ់ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទមានជាប្រភេទខ្លឹមវ៉ក្លូតណាបាទឬក៏ថានាងពួនវ៉ក្លូតបាទនេះជានាងពួនបាទគឺជានាងពួនពិតប្រាកដ 100% បាទដោយសារគាត់អាលេះដាច់បាទគាត់អាលេះដាច់នៅក្នុងដើមហើយក៏កដាញ់អាលេះដាច់មកដើមអញ្ចឹងក្នុងដើមអញ្ចឹងទៅគូនៅអញ្ចឹងនៅចង្អេចងាងអញ្ចឹងប្រហែលបាទនៅចង្អេចងាងអញ្ចឹងបាទតែគាត់សាច់តាន់គាត់សាច់តាន់សាច់អាចយកទៅសាងជាតួអង្គបានបាទគឺគាត់លេះអញ្ចឹងអានេះជាប់បន្តិចទេតែគាត់លេះដាច់អញ្ចឹងទៅហើយទៅត្រូវប្រេងមិញទេបងប្អូនបាទខ្ញុំដាក់ជូតប្រេងបន្តិចទៅហើយក៏ដាក់ថតអញ្ចឹងទៅតែសាច់នេះរឹងល្អហើយស្វិតល្អលេះដាច់មួយដុំនេះគឺស្អាតណាបាទយើងអាចយកទៅសាងតួអង្គបានបងណាបាទសាងតួអង្គបាន2អង្គលេះដាច់ប្រភេទលេះដាច់នេះវាគេកំពុងពេញនិយមខ្លាំងបាទចង់បានប្រភេទលេះដាច់នឹងឬក៏ហៅថានាងពួននឹងបាទគឺគាត់អញ្ចឹងឯងលេះដាច់អញ្ចឹងឯងហើយមិញខ្ញុំបានកោសឬក៏ដោះសម្អាតលោកតិចមកនេះជាប់ដីជាប់កតិកទីអញ្ចឹងក៏ដោះសម្អាតតិចទៅគូជូតប្រេងទៅឋានរូបរាងអញ្ចឹងបងប្អូនបាទគាត់ខ្លះទៅស្អាតគាត់ខ្លះទៅមិនសូវស្អាតក៏ពីចពកក៏មិនកំអក់អញ្ចឹងទៅខ្លះទៅគឺស្អាតទៅបាទឋានរូបរាងគាត់អញ្ចឹងមកដុំកដាញ់មកដុំអញ្ចឹងឯងហើយប្រភេទគាត់គឺមានច្រើនត្រង់ទ្រាយបងប្អូនបាទមានច្រើនត្រង់ទ្រាយសាច់គាត់វាខ្លះទៅមិនសូវស្អាតខ្លះទៅចិត្តខ្លះទៅមានប្រហោងអូខេលខុយញ៉ញុកពេញតែសាច់ហ្នឹងទៅក៏មានដែរបាទហ្នឹងហើយអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលតែងតាមដានវីដេអូរបស់ខ្ញុំបាទហើយម្ចាស់ការនេះសាររវល់បងប្អូនបាទរវល់សាររវល់ជាប់ធឿងកម្មដៃហ្នឹងឯងបងប្អូនបាទជាប់ធឿងកម្មដៃហ្នឹងឯងហើយកំពុងកាត់រៀបចំកាត់ធ្វើជាអង្កាំខ្សែកបាទអញ្ចឹងហើយទៅមានពេលថតវីដេអូបាទជាប់ដៃកាត់ធ្វើកម្មខ្សែកម្ដងបាទហ្នឹងហើយអរគុណច្រើនបងប្អូនបាទវីដេអូនេះមកប្រងទៀតបាទនេះជានឹងពួនវ៉ក្លូតបាទជានឹងពួនវ៉ក្លូតអាឡេះបាទហ្នឹងហើយអរគុណបងប្អូន